សមត្ថកិច្ចនៅក្នុងខេត្តបន្ទាយមានជ័យគឺបានចាប់ជនជាតិវៀតណាមចំនួន9នាក់គឺបញ្ជូនទៅអគ្គនាយកដ្ឋានអន្តោប្រវេសន៍ជនជាតិវៀតណាមចំនួន9នាក់ដែលរស់នៅខុសច្បាប់នៅក្នុងក្រុងប៉ោយប៉ែតខេត្តបន្ទាយមានជ័យត្រូវបានកម្លាំងចម្រុះនៃអគ្គនាយកដ្ឋានអន្តោប្រវេសន៍ក៏ខ្លួនបញ្ជូនទៅកាន់អគ្គនាយកដ្ឋានអន្តោប្រវេសន៍នៃក្រសួងមហាផ្ទៃកាលពីព្រឹកថ្ងៃទី6តុលា2015នេះលោកបានធឿនដែលជានាយកការិយាល័យអន្តោប្រវេសន៍នៃស្នងការនគរបាលខេត្តបន្ទាយមានជ័យបានឲ្យដឹងថាការឃាត់ខ្លួនជនបរទេសអន្តោប្រវេសន៍ទាំងនោះគឺក្រោមការដឹកនាំដោយលោកឧត្តមស្នេហ៍គុណសម្បូរដែលជាអគ្គនាយករងនៃអគ្គនាយកដ្ឋានអន្តោប្រវេសន៍ដោយការនេះគឺបន្ទាប់ពីមានការចោះត្រួតពិនិត្យជនបរទេសលើកទី2ចាប់ពីថ្ងៃទី25ខែកញ្ញាឆ្នាំ2015មកជនបរទេសទាំងអស់នេះគឺក្នុងនោះមានក្មេងតូចៗចំនួន4នាក់ដែលតាមម្ដាយទៅជាមួយលោកថាតាមការសាកសួរជនបរទេសទាំង9នាក់នេះបានចូលមកក្នុងទឹកដីកម្ពុជាតាមរយៈច្រកជ្រៃធំច្រកបាវិតហើយបានធ្វើជាកម្មករតាមរោងសិប្បកម្មនិងតាមផ្ទះក្រោយការសាកសួរជនជាតិវៀតណាមទាំងអស់នេះត្រូវបានកម្លាំងរបស់លោកបញ្ជូនតាមរយៈរជនទៅអគ្គនាយកដ្ឋានអន្តោប្រវេសន៍ឯរាជធានីភ្នំពេញនាព្រឹកនេះបាទនេះជាព័ត៌មានពាក់ព័ន្ធទៅនឹងជនអន្តោប្រវេសន៍ដែលជាពិសេសគឺជនអន្តោប្រវេសន៍វៀតណាមតែម្ដងហើយយើងឃើញថាព័ត៌មានទាំងនេះក៏ជាព័ត៌មានដែលមានការចាប់អារម្មណ៍ច្រើនបាទចាប់អារម្មណ៍ច្រើនណាស់ពីមជ្ឈដ្ឋាននានាដោយយើងឃើញថាអាជ្ញាធរមានសមត្ថកិច្ចនៅក្នុងខេត្តបន្ទាយមានជ័យគឺបានចាប់ជនជាតិវៀតណាម9នាក់ដោយបញ្ជាក់ថាពួកគាត់នឹងរស់នៅនៅខុសច្បាប់បាទរស់នៅនៅខុសច្បាប់នៅក្រុងប៉ោយប៉ែតហើយក៏ចាប់បញ្ជូនទៅអគ្គនាយកដ្ឋានអន្តោប្រវេសន៍ដើម្បីធ្វើការចាប់វិធានការជាបន្តទៀតហើយយើងឃើញថាមករយៈនេះគឺថាអគ្គនាយកដ្ឋានអន្តោប្រវេសន៍នៅក្រោមក្រសួងមហាផ្ទៃបាទរបស់កម្ពុជាគឺនៅតែបន្តមានវិធានការពាក់ព័ន្ធទៅនឹងការបង្ក្រាបទៅលើជនអន្តោប្រវេសន៍ដែលជាជនបរទេសណារស់នៅក្នុងទឹកដីនៃប្រទេសកម្ពុជាដោយខុសច្បាប់ជាការពិតយើងមិនថាជាប្រទេសដែលរើសអើងពូជសាសន៍ទេក៏ប៉ុន្តែយ៉ាងណាក៏ដោយគឺថាឲ្យមានច្បាប់ទម្លាប់ត្រឹមត្រូវតាគឺមានច្បាប់ទម្លាប់ត្រឹមត្រូវមិនថាកម្ពុជាជាមួយប្រទេសជិតខាងទេសូម្បីតែជនបរទេសដែលមកពីប្រទេសផ្សេងក៏អាចទទួលបានបើសិនជាយើងមានលក្ខខណ្ឌមានគោលការណ៍មានលក្ខខណ្ឌមានកិច្ចព្រមព្រៀងឲ្យត្រឹមត្រូវហើយសំខាន់នោះគឺថាយើងមានឯកសារតាមច្បាប់ឲ្យត្រឹមត្រូវអញ្ចឹងបាទកញ្ញាសេងជួនអញ្ចឹងយើងរងចាំមើលនៅចំណាត់ការរបស់គណៈយុត្តឋានតាប្រវេសន៍នៅក្នុងការដោះស្រាយអំពីបញ្ហានេះជាជំហានទៅជំហានបាទមួយជំហានទៅមួយជំហានបាទ